នេះហ៎បងបិណ្ឌបាត្លោកបញ្ញាក្អែកនឹងក្រងហ្មងណាមានតែមួយអង្គហ្នឹងទេហើយបងប្អូនកុំសម្លឹងមើលបោះតានតើប្រាក់នៅក្រោយនឹងសិតតែក្លឹមសិតតែបញ្ញាក្អែកទេអត់ឆ្លាក់ទេហ្នឹងគឺស្រោបពាក់ហ្មងស្រោបពាក់បាទតែនេះចែកណារបស់បងប្អូនចែកឲ្យអត់ដាក់ដេញថ្លៃទេចង់បានឆាតព្រោះតម្លៃគាត់ប្រាប់គាត់ឲ្យប្រកាសហេលាក់លៀមបាទអញ្ចឹងគាត់លាក់លៀមតម្លៃបើបោះតាមដៅប្រាក់តាមដៅប្រាក់ផុសហើយប្រាប់តម្លៃទៀតជាវក៏ជាវទៅជាវហែងទៅមិនមែនព្រះអង្គគាត់យំទាស៊ីបាយដែរអត់មានទាឆានទីអីទេបាទសំខាន់ក្រែងបងប្អូនណាចង់បានគោរពបូជាទៅណាបញ្ញាក្អែកអង្គរងណាបញ្ញាក្អែកអង្គរងអង្គរងអង្គរងណាអង្គរងដឹងអង្គរងបាទឃុំក្រងដឹងឃុំក្រងបាទអត់ចេះកុហកពូថោបោកប្រាស់ទេបាទឲ្យតែ5ដុល្លារមកក៏បានដែរបានរួយបានលុយបានបច្ច័យហ្នឹងគាត់ហូបបាយហូបអីដែរហ្នឹងលើសខ្លះជួយស្រោបហើយណាបាទស្រោបប្រាក់ទៀតណែយកទៅល្មមណាមុនព្រះអង្គទៅគោរពបូជាតណាបើចង់មុនព្រះអង្គឲ្យគង់នៅហ្នឹងណាមានញៀនមានអីទៀតតាមដល់ប្រាក់ចេះតែជួយទៅបាទមានត្រូវការអីទេទឹកសុទ្ធម្ដងកាហ្វេមួយកែវក៏បានបាកាសមួយកំប៉ុងក៏បានដែរណាប៉ុន្តែកុំភ្លេចបាទគោរពបូជាឲ្យតាមក្បួនច្បាប់ទម្លាប់ណាគិតមើលតខ្លួនឯងលុយពិបាករកទឹកចិត្តពិបាកយកលុយមានតម្លៃ